មន្ត្រីគណៈបកប្រឆាំងនិងសង្គមស៊ីវិលរិះគន់ផែនការធ្វើច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីចំណែកក្រុមមើលសង្គមជំរុញឲ្យរដ្ឋាភិបាលកម្ពុជាស្ដាប់យោបល់របស់មន្ត្រីអង្គការសហប្រជាជាតិក្នុងការដោះស្រាយវិបត្តិនៅភូមាកម្មករនាការវលរក្សាចំហធ្វើកោតកម្មបើទោះបីជារងការប្រមានចាត់វិធានការពីអាជ្ញាធរចានៅក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីនេះលោកលាននឹងបានស្ដាប់សេចក្តីកិច្ចពិភាក្សាអំពីក្តីរំពឹងរបស់កសិករនិងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅឆ្នាំ2022រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាសជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាចាសលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនិងមន្ត្រីសង្គមស៊ីវិលផ្នែកឃ្លាំមើលការបោះឆ្នោតមិនគ្រប់គ្រងឲ្យរដ្ឋាភិបាលបង្កើតច្បាប់កំណត់អាយុចូលនិវត្តន៍របស់នាយករដ្ឋមន្ត្រីនោះទេប៉ុន្តែពួកគាត់គ្រប់គ្រងការបង្កើតច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីវិញទើបជាការប្រសើរជាងការលើកឡើងនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកនឹងស្នើឲ្យមានការបង្កើតច្បាប់ស្តីពីការកំណត់អាយុចូលនិវត្តន៍របស់នាយករដ្ឋមន្ត្រីនៅក្រោយពេលដែលលោកឈប់គ្រប់គ្រងតំណែងកំពូលមួយនេះចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍អំពីរឿងនេះមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលលើកឡើងថាការបង្កើតច្បាប់កំណត់អាយុចូលនិវត្តន៍របស់នាយករដ្ឋមន្ត្រីគឺគ្មានអ្វីប្រសើរឡើយក៏ប៉ុន្តែការបង្កើតច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីទៅវិញទេទើបជារឿងប្រសើរសម្រាប់ដំណើរការប្រជាធិបតេយ្យនិងជាការគិតគូរអំពីផលប្រយោជន៍ប្រទេសជាតិអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានថ្លែងថាការដែលលោកហ៊ុនសែនចង់បង្កើតច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីនេះព្រោះលោកមានបំណងរារាំងមេបកប្រឆាំងលោកសំរងស៊ីនិងលោកកឹមសុខាព្រមទាំងរារាំងក្រុមមន្ត្រីចាស់វស្សានៅក្នុងជួរបកកាន់អំណាចកុំឲ្យប្រកួតប្រជែងតំណែងកំពូលជាមួយកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះយកឃើញថាការបង្កើតច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីនេះគឺជាការដើរផ្ទុយពីប្រទេសផ្សេងផ្សេងនៅក្នុងពិភពលោកលោកអ៊ុំសំអានទាមទារឲ្យលោកហ៊ុនសែនគួរតែបង្កើតច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹមពីអាណត្តិវិញទើបជារឿងប្រសើរសម្រាប់ប្រទេសជាតិកាន់តែយើងធ្វើច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីធ្វើពីអាណត្តិវាមិនអោយអ្នកដែលជាប់ជានាយករដ្ឋមន្ត្រីហ្នឹងកាន់អំណាចផ្ដាច់ការធម្មតាមនុស្សយើងក៏កាន់អំណាចយូរកាន់អំណាចផ្ដាច់ការបកពួកនិយមក្រុមកសានិយមដោយក្រុមកសាលោកហ៊ុនសែនសពថ្ងៃហ្នឹងក៏កាន់អំណាចជិតមួយជីវិតដែរគេអញ្ចឹងវាធ្វើឲ្យមានអំពើពុករលួយអំណាចផ្ដាច់ការជាបរិបទទៅធ្វើការនៅសុខគេអានេះបកពួកនិយមឡើយលោកហ៊ុនសែនក៏យកប្រទេសកម្ពុជាហ្នឹងជាជ័យផលរបស់គាត់ជាកម្មសិទ្ធិផ្ដាច់មុខរបស់ក្រុមកសាគាត់ក្រុមកសាតកូលហ៊ុនហើយក៏អញ្ចឹងក៏ចង់ឲ្យមានការកាន់អំណាចពីគាត់ហើយទៅកូនគាត់ហើយក៏ថានឹងការដំណើរទៅដល់ចៅរបស់គាត់ទៀតណាអញ្ចឹងវាថាចង់ការដំណើរតពុយដល់ចៅហ្នឹងកូនហើយចៅទៀតដូចកូរ៉េវិញជឿសោះថ្ងៃហ្នឹងស្ដីងគ្នានេះដែរអ្នកសម្របសម្រួលផ្នែកអង្កេតនិងតស៊ូមតិនៃអង្គការ KHMER លោកកនសវាងមានប្រសាសន៍ថាអាយុមិនមែនជារឿងសំខាន់សម្រាប់ការកាន់តំណែងនាយករដ្ឋមន្ត្រីនោះទេប៉ុន្តែរឿងសំខាន់ឲ្យតែអិសរាជននយោបាយរូបនោះនៅមានសមត្ថភាពដឹកនាំប្រទេសនិងមានប្រជាប្រដ្ឋគ្រប់គ្រងលោកបញ្ជាក់ថាជាទូទៅនៅក្នុងប្រទេសប្រកាន់របបលទ្ធិប្រជាធិបតេយ្យគឺគេតែងកំណត់អាណត្តិនាយករដ្ឋមន្ត្រីដែលប្រទេសភាគច្រើនកំណត់ត្រឹម2អាណត្តិប៉ុណ្ណោះហើយក្នុងមួយអាណត្តិអាចមានរយៈពេល4ឆ្នាំទៅ5ឆ្នាំចាលោកយល់ថាការកំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹមតែ2អាណត្តិនេះគឺជារឿងល្អសម្រាប់ដំណើរការប្រជាធិបតេយ្យទៅមុខនិងការអភិវឌ្ឍប្រទេសជាតិផងដែរចាំបើបេតិកជនយុវរដ្ឋមន្ត្រីហើយបើសិនជាគាត់ជាប់រហូតមានន័យថាគាត់នៅទៅយុវរដ្ឋមន្ត្រីរហូតដល់អាយុ70ហ្នឹងអញ្ចឹងមកគាត់ផុតប៉ុន្តែបើអាណត្តិវិញវាមានប្រយោជន៍បែបម៉េចអាណត្តិវិញគឺមានន័យថាគាត់អាចធ្វើតែពីអាណត្តិទេអញ្ចឹងកាលណាឈប់ពីពីអាណត្តិគឺថាគាត់ត្រូវអស់អាណត្តិជានៅយុវរដ្ឋមន្ត្រីហើយនៅក្នុងទូទីដឹកនាំរដ្ឋាភិបាលអញ្ចឹងមានន័យថាកិច្ចការងារជារដ្ឋមន្ត្រីហ្នឹងគឺអាចមានចំនួនមួយទៀតណាអាចមានមនុស្សផ្សេងទៀតដែលមានគំនិតណាមានការដឹកនាំមានភាពឆ្នៃប្រឌិតឬក៏មានអ្វីដែរជាការប្រកួតប្រជែងទាំងក្នុងបកក៏ដោយទាំងនៅក្នុងគណៈបកយុបាយផ្សេងទៀតក៏ដោយគឺថាកាលណាបើមានការឆ្លាស់ចឹងគឺថាគេនឹងត្រូវត្រៀមតែរៀបចំនៅក្នុងការប្រកួតប្រជែងសម្រាប់យកមកដាក់ធ្វើនយោបាយរដ្ឋតីហ្នឹងហើយបាទការបញ្ចេញមតិប្រតិកម្មរបស់មន្ត្រីបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលផ្នែកឃ្លាំមើលការបោះឆ្នោតនេះគឺនៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងកាលពីថ្ងៃទី29ខែធ្នូថាលោកនឹងផ្ចាញ់លោកសំរងស៊ីតាមរយៈការធ្វើច្បាប់កំណត់អាយុនាយករដ្ឋមន្ត្រីចូលនិវត្តន៍ឲ្យបានមុនពេលដែលលោកប្រគល់អំណាចឲ្យកូនប្រុសដែលអាចកើតឡើងនៅក្នុងឆ្នាំ2023
លោកហ៊ុនសែនបញ្ជាក់ថាការកំណត់អាយុនាយករដ្ឋមន្ត្រីអាចដាក់ត្រឹម70ឆ្នាំទៅ72ឆ្នាំដើម្បីកុំឲ្យលោកសំរងស៊ីមានឱកាសធ្វើជានាយករដ្ឋមន្ត្រីពីព្រោះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិរូបនេះមានអាយុ73ឆ្នាំទៅហើយនៅពេលដែលខ្ញុំចាក់ចេញពីនាយករដ្ឋមន្ត្រីខ្ញុំនឹងសម្រេចបំណងដែលស្នើសុំឲ្យរៀបចំច្បាប់កំណត់អាយុចូលនិវត្តន៍របស់នាយករដ្ឋមន្ត្រីខ្ញុំនឹងធ្វើជូនឥឡូវណែចាំបានអាយុប៉ុន្មានក្រាបមកម្សៅទៀតថ្ងៃមុនខ្ញុំឃើញគេបង្ហោះគេថាច្បាប់សេចក្ដីតែមួយសម្រាប់គ្រប់គ្រងស្ថាប័ន4មិនសំខាន់ទេសំខាន់អាណត្តិនាយករដ្ឋមន្ត្រីនឹងអាយុឋានៈនាយករដ្ឋមន្ត្រីអត់មានកំណត់បានទេកាលពីខែតុលាកន្លងទៅនេះរដ្ឋាភិបាលលោកហ៊ុនសែនក៏បានកែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិខ្មែរតែមួយសម្រាប់តំណែងកំពូលរបស់ប្រទេសផងដែរក្នុងគោលដៅដើម្បីរារាំងលោកសំរងស៊ីដែលមានសញ្ជាតិពីរកុំឲ្យខ្លាចជានាយករដ្ឋមន្ត្រីកម្ពុជាជាតកតងករណីនេះវិទ្យុអសីស្រីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសាននិងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផាន់បានទេដោយសារតែទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលទោះជាយ៉ាងណាមន្ត្រីបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលលើកឡើងថាការបង្កើតច្បាប់ទៅសារតែមានគំនុំឬក៏ចង់ផ្ចាញ់ផ្ចានិងសងសឹករូបវិញបកគលនិងបកគលនេះគឺគ្មានប្រយោជន៍សម្រាប់ប្រទេសជាតិនោះឡើយពួកគេនៅតែយល់ឃើញថាការបង្កើតច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីត្រឹម2អាណត្តិគឺជារឿងល្អបំផុតដើម្បីទប់ស្កាត់ការក្រាញអំណាចបែបផ្ដាច់ការការប្រព្រឹត្តអំពើពុករលួយនិងទប់ស្កាត់ការពង្រឹងឥទ្ធិពលនៅលើស្ថាប័នឯករាជ្យផ្សេងៗដូចជាស្ថាប័នយោធាតុលាការនិងរដ្ឋសភាជាដើមចាននាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានាធិបតី Washington ចាលោកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់អ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីស្រីទាំងអស់ជាទីមេត្រីចាតកតងទៅនឹងសាររបស់អ្នកនយោបាយនៅបំណាច់ចុងឆ្នាំ2021នេះវិញចានៅថ្ងៃទី31ខែធ្នូដែលជាថ្ងៃចុងក្រោយនៃឆ្នាំ2021នេះមេដឹកនាំនយោបាយក៏បានចេញសាររបស់ខ្លួនដែលមានអត្តន័យផ្សេងផ្សេងគ្នាទៅតាមទិសដៅនយោបាយរបស់ពួកគេរៀងៗខ្លួនមេដឹកនាំបកប្រឆាំងលោកសំរងស៊ីចង់ឃើញពលរដ្ឋរងគ្រោះចាប់ផ្ដើមឃើញពលលឺយុត្តិធម៌រីឯលោកកឹមសុខាវិញនៅតែបន្តជំរុញឲ្យមានការបង្រួបបង្រួមជាតិចំណែកប្រធានបកកណ្ដាលអំណាចលោកហ៊ុនសែនវិញមិនទាន់ចេញសារអ្វីនោះទេប៉ុន្តែកូនប្រុសច្បងរបស់លោករំលឹកទៅកងទ័ពត្រូវអនុវត្តតាមសម្ដីរបស់លោកហ៊ុនសែននិងត្រូវបដូរផ្ដាច់ការពាររបបប្រជានិយមនិងការពារព្រះមហាក្សត្រចាប់ពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍ព័ត៌មាននេះប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានចេញសារអបអរនៃការឆ្លងឆ្នាំសកលថ្ងៃទី31ធ្នូថាការបង្រួបបង្រួមជាតិសាមគ្គីភាពជាតិជាកត្តានាំមកនូវឯករាជ្យស្ថាបត្យភាពនិងអព្យាក្រឹតភាពជាតិលោកកឹមសុខាដែលត្រូវបានអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនបំបិទសិទ្ធិសេរីភាពផ្នែកនយោបាយបន្តទៀតថាយុត្តិធម៌ការគោរពសិទ្ធិមនុស្សនិងសេចក្តីថ្លៃថ្នូរជាមូលដ្ឋានគ្រឹះនៃសន្តិភាពស្ថិរភាពនិងវឌ្ឍនភាពជាតិរឹងមាំលោកលើកឡើងលើ Facebook ទៀតថាបរិយាកាសសង្គមជាតិប្រកបដោយសមធម៌សិលធម៌និងគុណធម៌ជាពន្លឺសម្រាប់បង្ហាញផ្លូវដ៏ត្រឹមត្រូវនៃអនាគតអ្នកជំនាន់ក្រោយឲ្យទទួលបាននៅសុខដុមរមនាដែលមិនគំគួនសងសឹកគ្នាចំណែកប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីវិញបានថ្លែងសារតាមរយៈកម្មវិធីផ្សាយវិទ្យុអស៊ីសេរីកាលពីពេលថ្មីៗនេះថាសារជូនពររបស់លោកគឺសំដៅទៅពលរដ្ឋរងគ្រោះនិងពលរដ្ឋដែលឈឺចាប់ព្រោះការបាត់បង់ដីធ្លីលោកសង្កឹមថាពលរដ្ឋនឹងផុតរលត់ពីការជិះជាន់ធ្វើបាបនេះការជិះជាន់ការធ្វើបាបសូមឲ្យទុកសោករបស់បងប្អូនមានការធូរស្រាលធូរស្បើយសូមឲ្យបងប្អូនដែលក្រុមគ្រួសារដែលជួចចាប់បានស្គាល់បានឃើញចាប់ផ្ដើមឃើញពលឺយុត្តិធម៌នៅក្នុងឆ្នាំសកល2022នេះដោយឡែកមេដឹកនាំរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឯនោះវិញលោកមិនទាន់ចេញសារចុងឆ្នាំនៅឡើយទេគិតមកដល់ម៉ោងផ្សាយនេះប៉ុន្តែតំណងលោកទុកឱកាសឲ្យកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតដែលជាបេក្ខភាពនាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាផ្ញើសារអបអរនៃការឆ្លងឆ្នាំសកលជំនួសលោកលោកហ៊ុនម៉ាណែតបានផ្ញើសារទៅប្រាប់កងកម្លាំងយោធាទាំងអស់ត្រូវបដិបត្តិការពាររបបរាជានិយមការពាររាជបល្ល័ង្កនិងការពារព្រះមហាក្សត្រឲ្យខាងតែបានមេបញ្ជាការកងទ័ពជើងគោកក្រុមនេះបន្តទៀតថាការពន់ពងផ្ដួលរំលំនិងការប្រមាថព្រះមហាក្សត្រមិនអាចលើកលែងបាននោះឡើយជុំវិញរឿងនយោបាយនេះដែរក្រុមអ្នកវិភាគលើកឡើងស្ដៀងគ្នាថាឆ្នាំ2022ខាងមុខស្ថានភាពវិបត្តិនយោបាយនៅកម្ពុជានឹងមិនមានភាពល្អប្រសើរនោះឡើយព្រោះរដ្ឋាភិបាលលោកហ៊ុនសែន
និងបន្តប្រើអំណាចគៀបសង្កត់ពលរដ្ឋសកម្មជនសិទ្ធិមនុស្សបរិស្ថានធនធានធម្មជាតិនិងសកម្មជននយោបាយបន្តទៀតដោយអ្វីដែលលោកអ៊ុនសែនបានធ្វើក្នុងរយៈពេលជាង4ឆ្នាំចុងក្រោយនេះអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខយល់ថាសារនយោបាយរបស់មេដឹកនាំនយោបាយគឺជាការបង្ហាញនូវការចង់បានរបស់អ្នកទាំងនោះទោះជាយ៉ាងណាលោកថាចំណុចសំខាន់គឺការប្រតិបត្តិនិងបញ្ជាក់ពីការពិតនៃទង្វើរបស់អ្នកនយោបាយទាំងនោះចំពោះសារអបអរឆ្នាំថ្មីរបស់លោកហ៊ុនម៉ាណែតវិញលោកកឹមសុខសង្កេតឃើញថាលោកហ៊ុនសែនឬលោកហ៊ុនម៉ាណែតបានព្យាយាមគៀបសង្កត់កងទ័ពមិនឲ្យបំពេញការងារដោយអាព្យាក្រឹតដូចច្បាប់ចែងនោះឡើយដោយលែកសារនយោបាយរបស់មេដឹកនាំបកប្រឆាំងលោកកឹមសុខយល់ថាជាការឆ្លុះបញ្ចាំងរឿងពិតដែលកំពុងកើតឡើងក្នុងសង្គមកម្ពុជាដែលទាមទារឲ្យមានការដោះស្រាយមិនមែនការពៀប្រជាពលរដ្ឋជាម្ចាស់ប្រទេសទេក៏ប៉ុន្តែជាល្បិចល្បែងបំភាន់ប្រជារាស្ត្រធ្វើជាលេសដើម្បីប្រមូលកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីរាជការសាធារណៈក្តោបជាប់នៅក្នុងកណ្ដាប់ដៃអំណាចរបស់ខ្លួនប្រើប្រាស់នៅក្នុងការការពារអំណាចគ្រួសារត្រកូលហ៊ុនរបស់ខ្លួនប៉ុណ្ណោះអ្នកវិភាគរូបនេះយល់ថាដើម្បីអាចតទល់នឹងគណៈបកកណ្ដាលអំណាចបានក្រុមមេដឹកនាំបកប្រឆាំងត្រូវចេះធ្វើការរួមគ្នាត្រូវបំភ្លេចចោលរឿងចាស់ដែលឥតប្រយោជន៍រៀបចំបណ្ដាញអ្នកបន្តវេននិងរៀបចំផែនការយុទ្ធសាស្ត្រឆ្នាំថ្មីសម្រាប់តទល់នឹងគណៈបកប្រជាជនកម្ពុជាខ្ញុំបាទជាចំណាន Visual Assistant ពីរដ្ឋធានី Washington ចលនានេះកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់ Visual Assistant ទាំងអស់ជាទីមេត្រីចាក្រៅពីលោកនាងទស្សនាការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់ Visual Assistant តាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11800 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់នៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលរនាងកញ្ញាជាទីមេត្រីចាតតងទៅនឹងរឿងដាច់ដោយឡែកមួយទៀតនេះអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាការដែលប្រេសិតពិសេសរនៃអង្គការសហប្រជាជាតិបង្ហាញពីបំណងសហការជាមួយកម្ពុជាក្នុងការគ្រប់គ្រងឲ្យមានដំណោះស្រាយដោយសន្តិវិធីចំពោះវិបត្តិហិង្សានៅប្រទេសមីយ៉ាន់ម៉ារូបភូមាគឺពុំមានន័យថាជាការគ្រប់គ្រងទៅលើដំណើរទស្សនកិច្ចរបស់ក្រមមេដឹកនាំរដ្ឋាភិបាលកម្ពុជានៅពេលខាងមុខនោះទេអ្នកជំនាញជំរុញឲ្យរដ្ឋាភិបាលកម្ពុជាទទួលយកមតិយោបល់បន្ថែមពីមន្ត្រីអង្គការសហប្រជាជាតិជុំវិញការដោះស្រាយវិបត្តិនៅភូមិនេះតែមន្ត្រីជាន់ខ្ពស់កម្ពុជាជឿថាប្រមុខរដ្ឋាភិបាលពិតជាមានសមត្ថភាពដោះស្រាយរឿងនេះចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធានីមួយទៀតអំពីរឿងនេះដូចតទៅចាសអ្នកតាមដានស្ថានភាពនយោបាយមើលឃើញថាអង្គការសហប្រជាជាតិពុំមានទំនុកចិត្តចំពោះមេដឹកនាំកម្ពុជាថានឹងអាចបញ្ចប់អំពើហិង្សានិងវិបត្តិនយោបាយនៅប្រទេសមីយ៉ាន់ម៉ាឬភូមាបានឡើយអ្នកតាមដានស្ថានភាពនយោបាយលោកគៀនពន្លកយល់ថាជំនួបរបស់មន្ត្រីអង្គការសហប្រជាជាតិជាមួយភាគីកម្ពុជានៅពេលនេះគឺដើម្បីផ្ដល់មតិយោបល់សម្រាប់កម្ពុជាមុនដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសភូមាតែប៉ុណ្ណោះពីព្រោះអង្គការពិភពលោកមួយនេះមិនទុកចិត្តថារដ្ឋាភិបាលកម្ពុជាដែលគ្រប់គ្រងប្រទេសតាមបែបផ្ដាច់ការនោះអាចទៅដោះស្រាយវិបត្តិនយោបាយផ្ទៃក្នុងនៅប្រទេសមីយ៉ាន់ម៉ាឬភូមាដែលគ្រប់គ្រងដោយរបបផ្ដាច់ការដោយគ្នានោះឡើយទោះយ៉ាងណាលោកថានេះក៏ជាឱកាសល្អមួយដែលកម្ពុជាគួរតែពឹងពាក់និងទទួលយកមតិពីអង្គការសហប្រជាជាតិដើម្បីឲ្យកម្ពុជាអាចដោះស្រាយវិបត្តិនៅភូមាបានល្អប្រសើរប្រទេសលោកសេរីដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបសុទ្ធតែជាសមាជិកសំខាន់ៗហើយជាសមាជិកក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិទៀតនោះក៏គេមើលឃើញថាប្រទេសកម្ពុជាក៏ជាប្រទេសមួយដែលកំពុងតែរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរការរំលាយប្រជាធិបតេយ្យមានការចាប់សកម្មជនអីផ្សេងៗជាដើមអញ្ចឹងគេមើលឃើញប្រទេសកម្ពុជានេះគឺជាគំរូមិនល្អទេហើយគេមិនទុកចិត្តទៅលើប្រទេសកម្ពុជាទេនៅក្នុងដំណើរទស្សនកិច្ចដើម្បីលើកទឹកចិត្តទៅដល់មេដឹកនាំយោធាភូមិដាច់ការនៅខែមករាខាងមុខនេះខ្ញុំគិតថាពាក្យថាសហការនេះគឺមិនមែនជាការគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាទាំងស្រុងទេបាទ
ការលើកឡើងរបស់អ្នកតាមដានស្ថានភាពនយោបាយរូបនេះគឺនៅបន្ទាប់ពីមានជំនួបរវាងរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុននិងប្រសិទ្ធពិសេសនៃអគ្គលេខាធិការអង្គការសហប្រជាជាតិអ្នកស្រីណូលីនហេសឺតាមប្រព័ន្ធអនឡាញកាលពីថ្ងៃទី28ខែធ្នូសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាឲ្យដឹងថាលោកប្រាក់សុខុននិងប្រសិទ្ធពិសេសអង្គការសហប្រជាជាតិអ្នកត្រីណូលីនហេសឺឯកភាពគ្នាថាដំណើរការនយោបាយណាមួយដើម្បីឈ្មោះទៅបញ្ចប់អំពើហិង្សានៅភូមាគឺភូមាខ្លួនឯងជាអ្នកដឹកនាំនិងជាម្ចាស់កម្មសិទ្ធិទៅអាចសម្រេចជោគជ័យបាននៅទន្ទឹមនេះភាគីទាំងពីរសង្កត់ធ្ងន់លើភាពចាំបាច់ជាបន្ទាន់នៃកិច្ចសហប្រតិបត្តិការដើម្បីបញ្ជូនជំនួយមនុស្សធម៌ឲ្យបានឆាប់និងសវត្ថិភាពព្រមទាំងការចាក់វ៉ាក់សាំងដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ជុំវិញរឿងនេះអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃសិផានប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី31ខែធ្នូថាអង្គការសហប្រជាជាតិកំពុងគ្រប់គ្រងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលោកជឿថាកម្ពុជាពិតជាអាចដោះស្រាយវិបត្តិនយោបាយនៅភូមានោះបានជាការសម្រេចចិត្តមួយដ៏ត្រឹមត្រូវរបស់អង្គការសហប្រជាជាតិព្រោះឯកតពកិច្ចរបស់អង្គការជាតិគឺថែរក្សាសុខុមាលភាពរបស់ប្រជាពលរដ្ឋទាំងអស់ទៅលើโลกនេះដូច្នេះការដែលយើងវិតម្លៃខ្ពស់សម្ដីទូលព័ត៌មានគឺអង្គការសហប្រជាជាតិនឹងបានទទួលគាំទ្រនៃដំណើរទស្សនកិច្ចរបស់សម្ដេចប៉ុន្តែមួយដែលខ្ញុំមិនទាន់មានព័ត៌មានថាអង្គការសហប្រជាជាតិទៅជាមួយសម្ដេចឬក៏អត់ទាន់ទៅទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រងដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាឬភូមាដើម្បីជួបជាមួយនឹងមេដឹកនាំរដ្ឋប្រហារយោធាលោកមីនអងឡាំងនៅថ្ងៃទី7និងទី8ខែមករាសប្តាហ៍ក្រោយស្របពេលទស្សនកិច្ចទៅកាន់ប្រទេសភូមាកាន់តែជិតមកដល់នេះក្រុមនិស្សិតនិងប្រជាពលរដ្ឋភូមាមួយចំនួនបានផ្ទុះកំហឹងដោយបានជន់ឈ្លីនិងដុតរដ្ឋថតលោកហ៊ុនសែននៅតាមទីសាធារណៈហើយដែលមជ្ឈដ្ឋានទូតយុធានេះគឺជាភាពអាម៉ាស់របស់រដ្ឋាភិបាលកម្ពុជាដែលចង់ទៅធ្វើទំនាក់ទំនងនិងលើកទឹកចិត្តដល់មេដឹកនាំរបបសឹកភូមាក្នុងការរឹតចំណងអំណាចផ្ដាច់ការរវាងកម្ពុជានិងភូមាជាអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងស្រុកថានៅព្រឹកថ្ងៃទី31ខែធ្នូនេះមានការបំផ្ទុះគ្រាប់បែកឆ្នៃចំនួន2គ្រាប់នៅក្បែរស្ថានទូតខ្មែរប្រចាំនៅភូមាដោយក្នុងចំណោមគ្រាប់បែកទាំងពីរនោះគឺមានមួយផ្ទុះនៅចម្ងាយត្រឹមតែ100ម៉ែត្រប៉ុណ្ណោះពីស្ថានទូតកម្ពុជាប៉ុន្តែមិនបង្កគ្រោះថ្នាក់ដល់មនុស្សណាម្នាក់ឬក៏មន្ត្រីទូតកម្ពុជាដែលប្រចាំការនៅទីនោះឡើយអញ្ញាធិភូមិកំពុងដាក់កម្លាំងការពារបន្ថែមទៀតដើម្បីពង្រឹងសន្តិសុខទាំងនៅស្ថានទូតនិងនៅលំនៅឋានរបស់មន្ត្រីទូតកម្ពុជាទាំងអស់សមាគមអាស៊ានបានសម្រេចមិនអនុញ្ញាតឲ្យមានដឹកនាំរបបសឹកភូមិចូលរួមកិច្ចប្រជុំកម្ពុជារបស់ខ្លួនជាបន្តបន្ទាប់ក្រោយមានដឹកនាំរដ្ឋប្រហារលោកមីនអងឡាំងមិនព្រមបញ្ឈប់អំពើហិង្សាបន្ទាប់ពីលោកបានដឹកនាំធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីគណៈបក្សឆ្នោតរបស់អ្នកស្រីអងសាន់ឈូជីកាលពីខែកុម្ភៈឆ្នាំ2021ចាប់តាំងពីខែកុម្ភៈរហូតដល់ដើមខែធ្នូឆ្នាំ2021យ៉ាងហោចណាស់មានប្រជាប្រដ្ឋភូមិជាង 1,300 នាក់ក្នុងនោះរួមទាំងកុមារផងត្រូវបានគេសម្លាប់នៅក្នុងហេតុការណ៍បង្ក្រាបរបស់ពួកយោធាលើក្រុមអ្នកតវ៉ាប្រឆាំងនឹងរដ្ឋប្រហារហើយមនុស្សប្រមាណ 10,000 នាក់ទៀតត្រូវបានចាប់ខ្លួនអំពើហិង្សាលើប្រដ្ឋភូមិនេះនាំឲ្យសហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកថ្កោលទោសនិងដាក់ទណ្ឌកម្មជាបន្តបន្ទាប់ទៅលើមេដឹកនាំរបបសឹកភូមិលោកមីនអងឡាំងហើយបារម្ភខ្លាំងនៃប្រទេសភូមិរូបនេះក៏កំពុងប្រឈមទៅនឹងការចាប់ប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ផងដែរយ៉ាងនេះខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានី Washingtonចូលរនាងកញ្ញាប្រិមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសរៃទាំងអស់ជាទីមេត្រីចាងងារមកខាងក្រមកសិករនិងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធឯនេះវិញពួកគាត់រំពឹងថានៅក្នុងឆ្នាំថ្មីឆ្នាំ2022រដ្ឋាភិបាលនឹងជួយដោះស្រាយបញ្ហាជីវភាពរបស់ពលរដ្ឋឲ្យបានល្អប្រសើរជាងឆ្នាំចាស់ចាប់ដើម្បីធានានូវការរស់នៅសមរម្យក្នុងស្ថានភាពលំបាកនេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថារដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយជួយស្ដារសេដ្ឋកិច្ចជាតិនិងជួយផ្ដល់ជំនួយសង្គមជាបន្តបន្ទាប់ហើយចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះ
ចាលោករនាងកញ្ញាជាទីមេត្រីតំណាងកសិករនិងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធសង្ឃឹមថាសេដ្ឋកិច្ចក្នុងឆ្នាំ2022ខាងមុខអាចមានភាពល្អប្រសើរខ្លះបើសិនជាវិបត្តិនៃការរីករាលដាលនៃជំងឺ COVID-19 អាចគ្រប់គ្រងបានហើយរដ្ឋាភិបាលមានការរៀបចំគោលនយោបាយនិងយកចិត្តទុកដាក់ដល់ពួកគាត់បានត្រឹមត្រូវចាតតោងទៅនឹងរឿងនេះយើងនឹងមាននីតិវេទិកាស្ដាប់វត្ថុអាស៊ីសេរីដែលនឹងជជែកដោយមានតំណាងពីខាងកសិករនិងអ្នកធ្វើការខាងផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធមកចូលរួមនៅក្នុងកិច្ចពិភាក្សានេះហើយប្រសិនជាលោកនាងមានជាសំណួរនិងមតិយោបល់ជាមួយបញ្ហានេះលោកអ្នកអាចដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬក៏ប្រអប់សារ Messenger Facebook និង YouTube នៅក្នុងពេលដែលយើងកំពុងផ្សាយផ្ទាល់នេះហើយក្រុមការងាររបស់យើងនឹងហៅត្រឡប់ទៅលោកនាងវិញហើយសូមលោកនាងរងចាំស្ដាប់នីតិវេទិកាស្ដាប់វត្ថុអាស៊ីសេរីអំពីបញ្ហានេះនៅពេលបន្តិចទៀតនេះចា៎ចូលរនីកញ្ញាជាទីមេត្រីចាងងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងក្រមនយោជិកកាស៊ីណូ Nagavel ជាង 1,000 អ្នកដែលកំពុងតែនាំគ្នាធ្វើកោតកម្មតវ៉ាភាពចម្រុងចម្រាស់នៃការតវ៉ាក្នុងវិវាទការងារនេះវិញពួកគាត់ប្រកាន់ជំហរថានឹងរួមគ្នាបន្តធ្វើកោតកម្មបន្តទៀតដោយសន្តិវិធីនៅខាងមុខក្រុមហ៊ុនរហូតដល់យប់ឆ្លងឆ្នាំចូលឆ្នាំថ្មី2022នេះបើទោះបីជាពួកគាត់រងការព្រមាននិងចាត់វិធានការពីអាជ្ញាធររាជធានីភ្នំពេញក៏ដោយចុះអង្គការសង្គមស៊ីវិលយល់ថានេះជាសញ្ញាមិនល្អទេព្រោះវាអាចនាំឲ្យមានការប្រឈមដាក់គ្នារវាងកម្លាំងសមត្ថកិច្ចនិងក្រុមកោតក្រហើយនឹងអាចឈានទៅដល់ការចាប់ខ្លួនមនុស្សទៀតផងក្រោយពីអាជ្ញាធរចាត់ទុកការតវ៉ានេះជាសកម្មភាពខុសច្បាប់នោះចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍នេះរបស់លោកសេចបណ្ឌិតកម្មករនយោជិតជាង 1,000 នាក់នៅថ្ងៃទី31ខែធ្នូសម្រាប់ថាពួកគេនៅជួបជុំគ្នាតវ៉ាដោយសន្តិវិធីនៅខាងមុខអគារទី1និងទី2នៃក្រុមហ៊ុន Nagavel ចាប់ពីម៉ោង 2 រសៀលរហូតដល់ពេលយប់ឆ្លងឆ្នាំថ្មីឆ្នាំ2022រួចរាល់ទើបពួកគេបំបែកគ្នាទៅផ្ទះវិញស្របពេលគ្នានេះអាជ្ញាធររាជធានីភ្នំពេញបានដាក់ពង្រាយកងកម្លាំងនគរបាលបង្ក្រាបកោតក្រនិងកងសន្តិសុខរាប់រយនាក់អមដោយរថយន្តសម្រាប់ឃុំខ្លួនរបស់អគ្គស្នងការនគរបាលជាតិដែលដាក់ប្រចាំការនៅក្បែរនោះការដាក់កងកម្លាំងទុកបង្ក្រាបក្រុមកោតក្រនៅចំថ្ងៃឆ្លងឆ្នាំថ្មីនេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីសាលារដ្ឋាភិបាលព្រំពេញចេញលិខិតប្រមានលើកទី2ចំពោះថ្នាក់ដឹកនាំសហជីពគឺកញ្ញាឈឹមស៊ីធប្រាប់ឲ្យគណៈកម្មការរំសាយការតវ៉ានេះជាបន្ទាន់ដោយអាជ្ញាធរយល់ថាជាទង្វើខុសច្បាប់និងធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកគណៈកម្មការខ្មែរនៃក្រុមហ៊ុន Nagavel កញ្ញាឈឹមស៊ីធប្រាប់បទសុអាស៊ីស្រីនៅថ្ងៃទី31ខែធ្នូថាការសម្រេចធ្វើកោតកម្មរហូតដល់យប់ឆ្លងឆ្នាំថ្មីនេះគឺកើតចេញពីការបោះឆ្នោតសម្រេចដោយសម្លេងភាគច្រើនពីក្រុមកម្មការស្របតាមច្បាប់ស្ដីពីការងារមិនមែនជាការបញ្ជាពីខាងថ្នាក់ដឹកនាំសហជីពទេកញ្ញាបញ្ជាក់ថាក្រុមកោតកម្មធ្វើការតវ៉ាដោយសន្តិវិធីអស់រយៈពេល14ថ្ងៃមកនេះគឺពួកគាត់ចង់ឲ្យខាងក្រុមហ៊ុនទទួលយកបុគ្គលិកជាង300នាក់ចូលធ្វើការវិញដោយគ្មានបំណងណាចង់ទៅប្រឈមមុខជាមួយនឹងអាជ្ញាធរនោះទេប្រធានសហជីពរូបនេះស្នើសុំឲ្យអាជ្ញាធរប្រកាន់ជំហរអព្យាក្រឹតក្នុងវិវាទការងាររវាងក្រុមហ៊ុននិងកម្មករប្រសើរជាងចេញសារគម្រាមកំហែងនិងចាត់វិធានការទៅលើពួកគាត់ដោយយកហេតុផលថាជាសកម្មភាពខុសច្បាប់នោះឲ្យសាធារណជនមើលទៅថាតើចំណាត់ការរបស់អាជ្ញាធរនោះមកលើកម្មកូនយុជិកនោះតើវាយុត្តិធម៌ឬក៏វាត្រឹមត្រូវឬក៏អត់បើយើងនិយាយពីការតាំងចិត្តរបស់ពួកគាត់គឺដោយតែពួកគាត់បានប្រកាសហើយជារៀងរាល់ថ្ងៃថាពួកគាត់នឹងធ្វើការតស៊ូមតិតាមរយៈកោតកម្មដោយអហិង្សានេះរហូតតើមានដំណោះស្រាយមិនថាមានរឿងអីកើតឡើងទេពីព្រោះវាជាជំរើសចុងក្រោយតែមួយគត់បន្ទាប់ពីបរាជ័យនៅក្នុងការរកដំណោះស្រាយម្ដងជាពីរដងតាំងពីជាមួយនឹងការចរចាផ្ទៃក្នុងជាមួយក្រុមហ៊ុនរហូតដល់ក្រសួងកាងាររហូតដល់សាលាក្រមប៉ុន្តែគ្មានភាគីណាដែលផ្ដល់យុត្តិធម៌ឲ្យពួកគាត់បានវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយបំភ្លឺតាក់ទងនឹងការដាក់កម្លាំងបង្ក្រាបកោតកម្មពីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីបានទេនៅថ្ងៃទី31ខែធ្នូដោយហៅទូរស័ព្ទចូលតែពុំមានអ្នកទទួលតាក់ទងនឹងរឿងរ៉ាវនេះអ្នកគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាល់
លោកខុនតារ៉ូបង្ហាញការសោកស្ដាយចំពោះការលើកឡើងពីអាជ្ញាធររាជធានីភ្នំពេញដែលនៅតែចាត់ទុកថាការធ្វើកោតកម្មដោយសន្តិវិធីនេះជាការធ្វើបាតកម្មខុសច្បាប់លោកបន្តថានេះជាសញ្ញាមិនល្អឡើយព្រោះអាជ្ញាធរអាចនឹងចាត់វិធានការបំបែកការតវ៉ានៅខាងមុខក្រុមហ៊ុន Nagavel នេះនៅពេលណាមួយលោកស្នើសុំឲ្យអាជ្ញាធរមានសមត្ថកិច្ចបន្តរក្សាសន្តិសុខនិងសុវត្ថិភាពជូនកម្មករដោយធ្លាប់ធ្វើកន្លងមកព្រោះនេះជាការធ្វើកោតកម្មដោយសន្តិវិធីលោកយល់ថាអ្នកដែលមានឥទ្ធិពលអាចដាក់សម្ពាធឲ្យក្រុមហ៊ុនព្រមដោះស្រាយបញ្ចប់វិវាទការងារមួយនេះគឺមានតែប្រមុខរដ្ឋាភិបាលតែប៉ុណ្ណោះមកដល់ពេលនេះក្រសួងការងារដូចជាមិនមានអំណាចឥទ្ធិពលនៅក្នុងការបង្ខំឬក៏បង្កប់បញ្ជាទៅខាងក្រុមហ៊ុនដើម្បីឲ្យធ្វើការសម្រេចចិត្តទេហើយយើងដឹងហើយថាអាណាការនេះគឺជាក្រុមហ៊ុនមួយដែលមានឥទ្ធិពលកន្លងមកនឹងអញ្ចឹងអ្វីដែលខ្ញុំអាចមើលឃើញលុះត្រាតែមានឥទ្ធិពលជំរុញណាមួយដើម្បីឲ្យមានការសម្រេចចិត្តនៅក្នុងការអាកាត់នៅវិវាទការងារនេះហើយខ្ញុំមើលឃើញថាมันមានអីក្រៅពីនយោបាយរដ្ឋត្រីទេដែលលោកអាចមានសិទ្ធិអំណាចនៅក្នុងការអាកាត់នៅវិវាទការងារនេះសហជីពប្រចាំក្រុមហ៊ុន Nagavel ឲ្យដឹងថាខាងក្រុមហ៊ុននៅតែគ្មានឆន្ទៈពិតប្រាកដចង់ដោះស្រាយបញ្ចប់វិវាទការងារដ៏រ៉ាំរ៉ៃមួយនេះឡើយទោះបីជាមានការសម្របសម្រួលពីសាលារដ្ឋាភិបាលព្រំពេញនិងក្រសួងការងារដោះស្រាយរឿងនេះ5លើកបោះហៅយ៉ាងណាក៏ដោយសហជីពបញ្ជាក់ថាក្រុមហ៊ុនបនលបែងមួយនេះនៅតែមានបំណងចង់រំលាយថ្នាក់ដឹកនាំសហជីពចេញពីកន្លែងធ្វើការឲ្យខាងតែបានក្រុមអង្គការសង្គមស៊ីវិលនិងសហជីពការងារដែលតាមដានវិវាទការងារនេះស្នើសុំទៅរដ្ឋាភិបាលឲ្យផ្ដល់ដំណោះស្រាយដោយយុត្តិធម៌ជូនដល់ក្រុមកម្មករជាង300នាក់ឲ្យបានចូលធ្វើការវិញក្នុងពេលឆាប់ឆាប់ខាងមុខនេះខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាជាទីមេត្រីចាតកតងទៅនឹងវិវាទការងារនៅក្រុមហ៊ុនកាស៊ីណូ Nagavel នេះដែរចាយើងមានសម្ភាសមួយចាជាមួយនឹងលោកជាមន្ត្រីគ្រប់គ្រងកម្មវិធីសិទ្ធិការងារនៃអង្គការសង្ត្រាលោកខុនតារ៉ូដែលលោកចូលមកសម្ភាសបន្ថែមជាមួយយើងតាមទូរស័ព្ទនៅក្នុងពេលនេះចាហើយនឹងខ្ញុំសូមជម្រាបសួរលោកខុនតារ៉ូចាបាទជម្រាបសួរលោកខ្ញុំច្បាស់ទេបាទចាលើច្បាស់ហើយចាចាចាលោកនាងជាទីមេត្រីចាតកតងទៅនឹងការដែលយើងអញ្ជើញលោកខុនតារ៉ូមកសម្ភាសបន្ថែមអំពីរឿងនេះនឹងគឺថានៅក្នុងប្រហែលថ្ងៃនេះគឺខាងមន្ត្រីអង្គការសង្គមស៊ីវិលបានដែលតាមដានឃ្លាំមើលសកម្មភាពការតវ៉ារកដំណោះស្រាយការងារពីខាងក្រុមហ៊ុនកាស៊ីណូ Nagavel នោះគឺខាងសង្គមស៊ីវិលឯនេះវិញគឺបាននាំគ្នាធ្វើយុទ្ធនាការបង្ហោះសារតាមបណ្ដាញសង្គម Facebook ដើម្បីទាមទារឲ្យក្រុមហ៊ុន Nagavel នឹងបញ្ឈប់ការរើសអើងគ្រប់ទម្រង់ទៅលើសហជីពហើយចូលតុចរចាមកពិភាក្សាដោះស្រាយបញ្ចប់វិវាទដ៏រ៉ាំរ៉ៃនេះទៅវិញចាឲ្យយុទ្ធនាការនេះគឺបំណងចង់ឲ្យសាធារណជនទូទៅទាំងកម្មករសហជីពគ្រប់វិស័យទាំងអស់នោះចូលរួមគាំទ្រលើកទឹកចិត្តដល់កម្មករនិយោជិត Nagavel ជាង 1,000 នាក់ដែលកំពុងតែធ្វើកោតកម្មដោយលោកនាងបានស្ដាប់សេចក្តីរាយការណ៍របស់លោកសេចក្ដីមដិតមុននេះអញ្ចឹងចា៎នាងខ្ញុំជាបឋមចង់ជំរាបសួរទៅលោកខុនតារ៉ូមុននឹងយើងជជែកអំពីការធ្វើយុទ្ធនាការនេះចាគឺថាលោកតារ៉ូបានដឹងហើយថាក្នុងរយៈពេលម្សិលមិញនឹងមកដល់ថ្ងៃនេះនឹងគឺមានប្រតិកម្មពីខាងអញ្ញាធរសមត្ថកិច្ចក៏ដូចជាខាងរដ្ឋាភិបាលរដ្ឋបាលរាជធានីភ្នំពេញនឹងចោតប្រកាន់កញ្ញាឈឹមស៊ីធដែលជាប្រធានសហជីពនឹងហើយនឹងបុគ្គលិក Nagavel មួយចំនួនទៀតនឹងថាបានធ្វើសកម្មភាពសម្ដែងមតិនឹងខុសច្បាប់ចាហើយខុសច្បាប់នឹងគឺតាក់ទងទៅនឹងការថាប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិសាធារណៈសន្តិសុខសวัสดิភាពអីចឹងជាដើមហើយក៏មិនបានចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 អីចឹងជាដើមហើយរយៈពេល2សប្តាហ៍គត់គឺកន្លះខែទៅហើយមិនទាន់មានដំណោះស្រាយអីទេអ្វីដែលពួកគាត់ចេញតវ៉ានេះតើលោកថារ៉ូយល់ឃើញយ៉ាងម៉េចដែរចំពោះប្រតិកម្មរបស់ខាងអាជ្ញាធរហើយមិនទាន់មានដំណោះស្រាយចំពោះការតវ៉ារបស់ក្រុមកម្មករនេះចា៎បាទមុននេះបន្តិចខ្ញុំក៏ឃើញមាននៅសេចក្តីជូនដំណឹងរបស់រដ្ឋបាលមហាវិទ្យាល័យភ្នំពេញក៏បានចេញនៅអាការអំពីនីវម្ដងទៀតតកតងទៅនឹងការធ្វើកោតកម្មដោយសន្តិវិធីរបស់បងប្អូនកម្មករនិយោជិតនៅក្រុមហ៊ុន Nagavel ការចេញសេចក្តីជូនដំណឹងនេះគឺមិនខុសពីការចេញនៅសេចក្តីជូនដំណឹងលើកមុនទេដោយគាត់ចោទប្រកាន់ថា
ការធ្វើកោតកម្មដោយសន្តិវិធីនេះគឺជាការហៅលោកថារ៉ូខ្ញុំនិយាយចាសុំសុំអញ្ជើញខ្ញុំបន្តថាការចេញកោតការចេញសារនេះយ៉ាងម៉េចលោកវាដាច់ត្រឹមនឹងទៅដោយសារតែមានសម្លេងរំខានចាចាប់ប្រហែលប្រព័ន្ធទូរស័ព្ទពីខាងលោកថារ៉ូមានការលំបាកយើងពិបាកក្នុងការស្ដាប់សុំលោកថារ៉ូអាចព្យាយាមម្ដងទៀតបានទេចាឬខ្ញុំឥឡូវឬខ្ញុំនិយាយចាចាឮហើយចាសូមអញ្ជើញចាបាទបាទអូខេហ្នឹងហើយថ្មីថ្មីថ្មីនេះមុននេះបន្តិចក៏ខ្ញុំឃើញនៅសេចក្តីជូនតំណឹងរបស់សាលារដ្ឋាភិបាលភ្នំពេញជាថ្មីម្ដងទៀតក្នុងការដែលលើកឡើងនឹងចោទប្រកាន់ទៅនឹងការធ្វើកុតកម្មរបស់បងប្អូនកម្មករយុជិតនៅនាការវល់នេះថាជាការធ្វើបាតកម្មដោយខុសច្បាប់ហើយវាធ្វើឲ្យប៉ះពាល់ទៅដល់ស្ថាប័នសាធារណៈគណៈពេលដែលរៀបរដ្ឋាភិបាលក៏ដូចជាមហាជនទូទៅកំពុងតែរៀបចំនៅកម្មវិធីឆ្លងឆ្នាំសកលនេះអញ្ចឹងការចេញនៅសេចក្តីជូនទៅនឹងអំពាវនាវជាលើកទី2នេះវាបង្ហាញអំពីទម្រង់មួយដែលមានលក្ខណៈគំរាមកំហែងទៅដល់ការធ្វើកុតកម្មដោយសន្តិវិធីរបស់បងប្អូនកម្មករយុវជនដើម្បីទាមទារនៅលក្ខខណ្ឌនិងដំណោះស្រាយសមរម្យជាមួយនឹងនយោជកតឡៃបើសិនជាយើងពិនិត្យមើលទៅនឹងស្ថានភាពនិងតតិភាពជាក់ស្ដែងក្នុងរយៈពេលនៃការធ្វើកោតកម្មជាងមួយសប្ដាហ៍មកនេះជាង10ថ្ងៃមកនេះខ្ញុំសង្កេតឃើញថាបងប្អូនកម្មករនិយោជិតនេះគាត់បានប្រើប្រាស់នៅសិទ្ធិជាមូលដ្ឋានរបស់គាត់ដោយធ្វើការតវ៉ាទាមទារដោយអហិង្សាហើយនេះគឺជាគោលការណ៍មួយដែលយើងមិនដែលធ្លាប់ឃើញពីមុនទេដែលកម្មករនិយោជិតគាត់បានអនុវត្តនៅសិទ្ធិមូលដ្ឋានរបស់គាត់ដោយអនុវត្តទៅតាមនីតិវិធីត្រឹមត្រូវទៅតាមផ្លូវច្បាប់ហើយអ្វីដែលយើងមើលឃើញមកដល់ពេលនេះមិនទាន់មានដំណោះស្រាយសមរម្យឡើយខណៈពេលដែលយើងបានសង្កេតឃើញថាសូម្បីតែក្រសួងកាងារនិងអាជ្ញាធរពាក់ព័ន្ធមានការសម្របសម្រួលជាលើកជាច្រើនលើកច្រើនសារក៏ដោយប៉ុន្តែយើងឃើញថាដំណោះស្រាយមិនមានឥទ្ធិពលណាមួយឬក៏មានអំណាចណាមួយទៅលើក្រុមហ៊ុនដែលមានឥទ្ធិពលនិងមានសិទ្ធិផ្ដាច់មុខក្នុងការប្រើប្រតិបត្តិការរបស់ ROCC អនឡាញនៅក្នុងប្រទេសកម្ពុជាអញ្ចឹងយើងទម្រង់មួយទៀតដែលយើងមើលឃើញតែនោះគណៈពេលដែលបងប្អូនកម្មករយុវជនគាត់ធ្វើកោតកម្មនេះទាំងសាលារដ្ឋាភិបាលភ្នំពេញទាំងអាជ្ញាធរមានការចោទប្រកាន់មានការលីពណ៌ហើយយើងមើលឃើញទម្រង់នេះមិនល្អឯក្នុងនាមជាអាជ្ញាធរពាក់ព័ន្ធដែលហាក់ដូចជាមានទំនោរទៅខាងក្រុមហ៊ុនហើយមានចំហនៅកណ្ដាលក្នុងការដោះស្រាយវិវាទខាងនេះហើយបើសិនជាយើងមើលរយៈពេលនៃការអនឡាញនៃវិវាទការងារនេះវាកាន់តែយូរទៅហើយអានឹងគឺវានឹងជាអតិពលខ្លាំងនិងអតិពលខ្លាំងទៅដល់ប្រយោជន៍ផ្នែកសេដ្ឋកិច្ចរបស់កម្មករនិយោជិតហើយវានឹងបង្កើតនៅភាពអយុត្តិធម៌កាន់តែច្រើនឡើងសម្រាប់កោតក្រនិងជាអតិពលរូបភាពមិនល្អឯទៅរីរដ្ឋាភិបាលវាអាចស្ដែងឲ្យចេញឲ្យឃើញថាវាជាការអសមត្ថភាពមួយក្នុងការប្រើប្រាស់យន្តការនៃការដោះស្រាយវិវាទរវាងកម្មករនិយោជិតជាមួយនឹងក្រុមហ៊ុនដ៏ធំមួយនេះហើយចំនួនយើងអាចចោទសួរថាតើវាមានអ្វីនៅពីក្រោយខ្នងនៃរវាងអាជ្ញាធរហើយនិងក្រុមហ៊ុនចា៎លោកថារ៉ូតេតងនឹងបញ្ហានេះខ្ញុំទៅបានទទួលព័ត៌មានពីកញ្ញាឈឹមស៊ីធតាមពិតទៅមុននេះគឺខ្ញុំបានអញ្ជើញកញ្ញាឈឹមស៊ីធថានឹងចូលមកវិភាសាខ្លីទេសម្ភាសខ្លីទេអំពីថាស្ថានភាពពួកគាត់ដែលជួបជុំតវ៉ារហូតដល់ឆ្លងឆ្នាំនេះតើមានការព្រួយបារម្ភអីបែបណានៅពេលដែលមានប្រតិកម្មពីខាងអាជ្ញាធរអីបែបនេះប៉ុន្តែស៊ីធគាត់បានឆ្លើយតបមកវិញហ្នឹងគាត់មិនអាចចូលបានវិញនៅក្នុងនីតិចុងក្រោយមិញបន្តិចហ្នឹងគឺថាឥឡូវហ្នឹងមានការដាក់កម្លាំងពាត់ទីស្នាក់ការសហជីពរបស់គាត់ហើយមានឋានៈដឹកនាំនិងបុគ្គលិករបស់គាត់នៅទីនោះហើយគាត់កំពុងតែមានការព្រួយបារម្ភតើលោកថារ៉ូមានបានទទួលព័ត៌មាននេះទេហើយមានការយល់ឃើញនឹងការព្រួយបារម្ភយ៉ាងម៉េចដែរចំពោះអ្វីដែលជាសកម្មភាពដែលពួកគាត់កំពុងតែតវ៉ាសម្ដែងមតិដោយសន្តិវិធីឥឡូវមិនមានដំណោះស្រាយទេបែរជាមានចំណាត់ការបែបនេះចឹងទៅវិញចា៎ខ្ញុំមិនបានទទួលព័ត៌មានចុងក្រោយនេះទេតែខ្ញុំគិតឃើញថាលោកថារ៉ូខ្ញុំស្ដាប់លោកថារ៉ូមិនបានទេដោយសារតែប្រព័ន្ធទូរស័ព្ទអាចលោក
ទៅព្យាយាមមានប្រសាសន៍ម្ដងទៀតបើសិនជាមិនបានទេយើងប្រហែលជាមិនអាចបន្តកិច្ចពិភាក្សាសុំលោកថារោអាចព្យាយាមមានប្រសាសន៍ម្ដងទៀតមើលចា៎បាទឮច្បាស់ទេបាទចា៎ឮច្បាស់វិញទេចា៎ចាសសូមសង្ខេបចាវាគឺជាទម្រង់នៃការគម្រងកំហែងទៅដល់ប្រជាជនសមាជិកសហជីពដែលគាត់ចូលរួមធ្វើកតកម្មដោយសុខវិធីហើយនៅក្នុងរយៈពេលជាង10ថ្ងៃមកនេះយើងសង្កេតឃើញថាអាជ្ញាធរដែលមានឯកសណ្ឋានស៊ីវិលហើយនិងក្រុមអ្នកដែលមិនស្គាល់មុខចម្លងមុខជាច្រើនដែលគាត់ព្យាយាមនៅក្នុងការតាមដានធ្វើការសង្កេតការថតរូបថតវីដេអូហើយនិងមានការតាមទៅដល់ទីតាំងទីកន្លែងផ្ទះជួលរបស់សកម្មជនសហដឹកនាំសហហើយទម្រង់នេះយើងគិតថាវាជាការគម្រាមគំហែងធ្ងន់ធ្ងរទៅដល់សន្តិសុខឯកជនផ្ទាល់ខ្លួនរបស់តំណាងកម្មករនិយោជិតហើយនិងសហជីពដែលគាត់ចូលរួមនៅក្នុងការធ្វើកោតកម្មដោយសន្តិវិធីខ្ញុំគិតថាអញ្ញាធរគួរតែប្រើប្រាស់នៅលទ្ធភាពនៅក្នុងការស្វះស្វែងឬក៏ធ្វើការសម្របសម្រួលជាជាងការប្រើប្រាស់នៅទម្រង់នៃការគម្រាមគំហែងដូចជាការប្រើប្រាស់នៅទម្រង់នៃការដាក់ពង្រាយកងកម្លាំងមានសមត្ថកិច្ចការប្រើប្រាស់នៅឡានត្រង់ជាដើមនៅក្នុងការបើកបរនៅក្នុងជុំវិញនៃកន្លែងទីតាំងដែលកម្មករយុជិតគាត់ធ្វើកតកម្មនេះអញ្ចឹងទម្រង់នៃការគម្រាមកំហែងដោយប្រយោលបែបនេះខ្ញុំគិតថាវានឹងជះឥទ្ធិពលខ្លាំងជាពិសេសទៅដល់រាជរដ្ឋាភិបាលហើយនៅការវល់នេះមិនមែនជាលើកទី1ទេដែលនាការវល់នេះបានប្រើប្រាស់នៅឥទ្ធិពលរបស់ខ្លួននៅក្នុងការបណ្ដេញបញ្ឈប់ថ្នាក់ដឹកនាំសហជីពក៏ដូចជាទម្រង់នៃការរើសអើងសហជីពនៅក្នុងរយៈពេលប្រមាណជាជាង10ឆ្នាំចុងក្រោយនេះអញ្ចឹងការបន្តនៃការធ្វើទុកបុកម្នេញទាំងឡាយទៅដល់ថ្នាក់ដឹកនាំសហជីពដែលគាត់បានប្រើប្រាស់សិទ្ធិជាមូលដ្ឋានស្របច្បាប់នៅក្នុងការការពារប្រយោជន៍ផ្នែកសេដ្ឋកិច្ចហើយនិងសិទ្ធិរបស់ពួកគាត់នេះវាត្រូវមានកាតញ្ញូអញ្ចឹងកន្លងមកនេះរាជរដ្ឋាភិបាលក៏ទទួលបាននៅបណ្ដឹងប្តឹងពីសង្គមស៊ីវិលក៏ដូចជាថ្នាក់ដឹកនាំសហជីពទៅអង្គការពលកម្មអន្តរជាតិផ្នែកការងារអំពីការអនុវត្តនៅសិទ្ធិសេរីភាពជាមូលដ្ឋានផ្នែកសមាគមអង្គការវិជាជីវៈរបស់សហជីពនេះអញ្ចឹងបទពិសោធន៍កន្លងមកដែលយើងមើលឃើញគឺវាឆ្លុះបញ្ចាំងអំពីដែលថាក្រុមហ៊ុនដែលគាត់មានឥទ្ធិពលខ្លាំងហើយក៏អាចប្រើប្រាស់នៅអំណាចដែលគាត់អាចធ្វើទៅបានខណៈពេលដែលក្នុងនាមជារដ្ឋអំណាចនៅក្នុងនាមជារាជរដ្ឋាភិបាលមិនមានឥទ្ធិពលនៅក្នុងការដោះស្រាយវិវាទដោយឡែកនៅក្នុងការប្រើប្រាស់នយន្តការនៃការដោះស្រាយវិវាទនិងការសម្របសម្រួលជាច្រើនលើកច្រើនសារមិនមានដំណោះស្រាយអញ្ចឹងចំណុចមួយនេះវានឹងបង្កនៅភាពអយុត្តិធម៌សង្គមទៅដល់កម្មករនិយោជិតទៅកន្លែងដទៃផ្សេងៗទៀតជាពិសេសក្រុមហ៊ុនដែលមានឥទ្ធិពលមានអំណាចហ្នឹងនៅតែអាចមានលទ្ធភាពនៅក្នុងការរំលោភបំពានកេងប្រវ័ញ្ចសិទ្ធិសេរីភាពឬក៏ការលុបបំបាត់ចោលនៃការអនុវត្តនៅអង្គការវិជាជីវៈជាពិសេសគឺសហជីពនៅកន្លែងការងារហ្នឹងហើយចាលោកថារ៉ូមួយចុងក្រោយតកតងនឹងយុទ្ធនាការរបស់ខាងអង្គការសង្គមស៊ីវិលដែលទាមទារឲ្យបញ្ឈប់ការរើសអើងសហជីពគ្រប់ទម្រង់ហ្នឹងតើឥឡូវនេះដោយដែលខ្ញុំបានលើកពីខាងដើមមុនហ្នឹងមិនអញ្ចឹងមានការតវ៉ាហ្នឹងធម្មតាគឺមានថ្នាក់ដឹកនាំសហជីពនិងសហជីពហើយក្នុងចំនួននេះគឺមានថ្នាក់ដឹកនាំសហជីពនិងកញ្ញាឈឹមស៊ីធដែលជាប្រធានសហជីពហ្នឹងក៏ត្រូវបានខាងក្រុមហ៊ុនបញ្ឈប់ពីការងារដែរហើយអញ្ចឹងទៅការតវ៉ានឹងគឺទាមទារឲ្យសុំចូលធ្វើបានចូលធ្វើការវិញហើយឥឡូវមិនមែនដំណោះស្រាយទេបែរជាមានសមត្ថកិច្ចអីទៅឡោមព័ទ្ធស្នាក់ការអីអញ្ចឹងតើសង្គមស៊ីវិលយល់ថាគួរតែមានដំណោះស្រាយបែបណាហើយតើបញ្ហានេះយ៉ាងម៉េចទៅវិញហើយវាផ្សារភ្ជាប់អីទៅនឹងយុទ្ធនាការរបស់ខាងសង្គមស៊ីវិលដែលរួមគ្នាធ្វើបង្ហោះលើបណ្ដាញសង្គមនឹងចាយើងបង្ហាញនៅសាមគ្គីភាពហើយនឹងការគ្រប់គ្រងទៅដល់ចំហសកម្មភាពការប្រើប្រាស់សិទ្ធិជាមូលដ្ឋានស្របច្បាប់របស់បងប្អូនកម្មករនិយោជិតជាង 1,000 នាក់នៅក្រុមហ៊ុន Nagaworld ដែលគាត់កំពុងតែធ្វើកតកម្មហើយការធ្វើនៅយុទ្ធនាការការទាមទារនេះវាមិនខុសអំពីចំហរបស់អង្គការសង្គមស៊ីវិលរបស់យើងសហព័ន្ធសហជីពសមាគមដែលធ្វើការងារនៅក្នុងការលើកកម្ពស់សិទ្ធិមនុស្សសិទ្ធិការងារនៅក្នុងប្រទេសកម្ពុជាដែលធ្វើកន្លងមកហើយដូចតាក់ទងទៅនឹងការទាមទារឲ្យមានការដោះលែងសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានយុវជនសកម្មជនសិទ្ធិការងារជាដើមនេះយើងនៅបន្តនៅការលើកទឹកចិត្តហើយនឹងការគ្រប់គ្រងទៅដល់សកម្មភាពស្របច្បាប់របស់បងប្អូនកម្មករយុជិតហើយយើងអំពាវនាវឲ្យអាជ្ញាធរមានសមត្ថកិច្ចត្រូវតែបញ្ឈប់នៅទម្រង់នៃការគម្រាមកំហែងឬក៏ការចាត់ប្រកាន់ឬក៏ដាក់សម្ពាធទៅដល់កម្មករនិយោជិតដែលគាត់ប្រើប្រាស់សិទ្ធិមូលដ្ឋានហើយយើងគិតថា
អាជ្ញាធរគួរតែស្វាស្វែងនៅក្នុងការស្វែងរកនៅដំណោះស្រាយហើយជំរុញទៅភាគីនយោជកការធ្វើកតកម្មរបស់កម្មករនយោជិតនេះខ្ញុំគិតថាអាចបញ្ឈប់បាននៅក្នុងរយៈពេលឆាប់ៗនៅក្នុងខាងមុខបើសិនជាក្រុមហ៊ុនមានការសម្បទានណាមួយដែលអាចទទួលយកបាននៅទីទីសងខាងហើយមកដល់ពេលនេះកម្មករនយោជិតគាត់មានប្រមាណជា365នាក់ទេអញ្ចឹងបើយើងផ្អែកទៅលើលទ្ធភាពរបស់ក្រុមហ៊ុនហើយនិងសេវារបស់ក្រុមហ៊ុនដែលកំពុងតែប្រតិបត្តិការនៅពេលបច្ចុប្បន្ននេះគឺក្រុមហ៊ុនមានលទ្ធភាពពេញលេញនៅក្នុងការទទួលយកបងប្អូនកម្មករនយោជិតទាំងអស់នោះចូលធ្វើការងារវិញជាពិសេសគឺថ្នាក់ដឹកនាំសហជីពសកម្មជនសហជីពប្រតិភូសហជីពពួកគាត់មានសិទ្ធិនៃការការពារពិសេសហើយបើសិនណាការអាចប្រជុំពួកគាត់បានអញ្ចឹងក្រុមហ៊ុនផ្សេងផ្សេងទៀតគាត់អាចធ្វើបានដូចគ្នាទៅនឹងការប្រជុំថ្នាក់ដឹកនាំសហជីពហើយនឹងប្រតិភូបុគ្គលិកដែលមានការការពារពិសេសការការពារពិសេសដូចច្បាប់ហ្នឹងអញ្ចឹងចំណុចមួយនេះខ្ញុំគិតថាតើតាក្រុមហ៊ុនគាត់មានចេតនាអីនៅពីខាងក្រោយអញ្ចឹងវាគ្មានអីក្រៅតែពីទម្រង់នៃការរើសអើងសហជីពហ្នឹងហើយគាត់មិនចង់ឲ្យមានរចនាសម្ព័ន្ធសហជីពកណាសហជីពគាត់មាននៅក្នុងក្រុមហ៊ុនទៅគាត់នៅតែបន្តនឹងការការពារផលប្រយោជន៍កម្មករនិយោជិតហើយបើសិនជាមិនមានសហជីពនៅកន្លែងការងារនេះទេខ្ញុំជឿជាក់ថាវានឹងអាចមាននៅការរំលោភសិទ្ធិអសរិទ្ធិមូលដ្ឋានរបស់កម្មករនិយោជិតការកេងប្រវ័ញ្ចនៅកម្លាំងពលកម្មរបស់កម្មករនិយោជិតអីជាដើមដូចជាការបង្ការងារដោយបង្ខំការធ្វើការងារលើសម៉ោងអីជាដើមស្ត្រីដែលគាត់មានផ្ទៃពោះបុគ្គលិកកម្មករនិយោជិតដែលទទួលរងនៅការបៀតបៀនអីជាដើមតាមរយៈអ្នកគ្រប់គ្រងជាដើមនឹងអញ្ចឹងការមានសហជីពនៅកន្លែងការងារនេះហើយវាជាការការពារសិទ្ធិស្របច្បាប់អញ្ចឹងយើងអំពាវនាវទៅដល់រាជរដ្ឋាភិបាលហើយខ្ញុំគិតថាណាកានេះណាកាវនេះលូត្រាតែមាននៅកិច្ចអន្តរកម្មណាមួយអំពីសំណាក់រដ្ឋាភិបាលជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីហ្នឹងហើយបើអាចដោះស្រាយនេះបានពីព្រោះថាមកដល់ពេលនេះលើកទី1ដែលខ្ញុំឃើញតែក្រសួងបរាជ័យរហូតដល់4 5ដងនៅក្នុងការសម្របសម្រួលរឿងនេះអញ្ចឹងប្រហែលជាអាចតែមានតែសម្ដេចនាយករដ្ឋមន្ត្រីដែលអាចកាត់សេចក្តីនៅក្នុងការដោះស្រាយនៅបញ្ហានៃការទាមទាររបស់បងប្អូនកម្មករយុជិតនេះចា៎លោកថារ៉ូត្រង់ចំណុចនេះលោកមានប្រសាសន៍ហើយថាក្រសួងបរាជ័យនៅក្នុងការដោះស្រាយហើយខាងក្រុមហ៊ុនក៏គេមិនចេញមកដោះស្រាយជាមួយកម្មករបុគ្គលិកអីទាំងអស់ហ្នឹងហើយលោកបានលើកឡើងថាមានតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេដែលអាចជួយលើបញ្ហានោះបានប៉ុន្តែបើសិននិយាយអំពីបញ្ហាច្បាប់ទៅវិញតើក្រុមបុគ្គលិកកម្មករទាំងអស់ហ្នឹងគាត់អាចដាក់លិខិតបណ្ដឹងអីទៅតុលាការបានទេចំពោះរឿងហ្នឹងចា៎ជាទម្រង់នៃការនៃតែវិធីនៃការតវ៉ាក្នុងផ្លូវការងារដោះស្រាយវិវាទការងារនោះចាជាទីតែវិធីគាត់អាចជ្រើសរើសបានគាត់អាចធ្វើទៅបានប៉ុន្តែសំណួរសួរថាតើតើវានឹងប្រើពេលវេលាប្រមាណទៀតហើយតើតើគាត់អាចជំនាញបានទេតើយុទ្ធធម៌របស់គាត់នឹងអាចទទួលយកបានគណៈពេលដែលថ្មីថ្មីនេះសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី16ខែធ្នូនេះក៏បានចេញនៅដីកាសម្រាប់ចាត់ចែងជាបន្តអសន្នដែលចោតប្រកាន់ថាកោតកម្មនេះខុសច្បាប់អញ្ចឹងការទុកចិត្តទៅលើប្រព័ន្ធតឡាការនៅក្នុងការដោះស្រាយវិវាទនៅពេលបច្ចុប្បន្ននេះគឺយើងលំបាកនៅក្នុងការធានានៅយុត្តិធម៌និងដំណោះស្រាយចំពោះមុខសម្រាប់បងប្អូនកម្មករនិយោជិតណាអញ្ចឹងហើយជានីតិវិធីគាត់អាចប្រើប្រាស់នៅជំរឹះទី1គាត់អាចបដិងរឿងហ្នឹងទៅតឡាការទៅបន្ទាប់ពីនីតិវិធីរបស់ក្រុមប្រឹក្សាអាជ្ញាកណ្តាលហើយទី2គាត់អាចប្រើប្រាស់សិទ្ធិជាមូលដ្ឋាននៅក្នុងការធ្វើកោតកម្មហើយក្រុមហ៊ុនមានសិទ្ធិនៅក្នុងការ lock outអញ្ចឹងនៅក្នុងចំណុចមួយនេះខ្ញុំមើលឃើញថាអាជ្ញាធរគាត់ត្រូវតែអាននៅច្បាប់ស្តីពីការងារហ្នឹងជាជាងការប្រើប្រាស់ទម្រង់នៅក្នុងការបកស្រាយច្បាប់តែក្នុងនាមជាអាជ្ញាធរសាធារណៈទៅលើច្បាប់ស្តីពីការធ្វើបាតកម្មដោយសន្តិវិធីពីព្រោះអីនៅក្នុងគោលការណ៍ណែនាំដោយក្រសួងអាផ្ទៃចេញមកហើយគឺថាកន្លងមកនេះគឺជាគោលការណ៍ណែនាំមួយដែលណែនាំដោយអាជ្ញាធរថាជាតិកម្មជាតិហ្នឹងដើម្បីឲ្យប្រើប្រាស់នៅច្បាប់ពិសេសគឺច្បាប់ស្តីពីការងារហ្នឹងនៅក្នុងការចែងលក្ខខណ្ឌដាច់តឡៃនៅក្នុងការធ្វើកោតកម្មដោយមិនស្ថិតនៅក្រោមច្បាប់ស្តីពីការធ្វើបាតកម្មដោយសន្តិវិធីអញ្ចឹងយើងយកច្បាប់ណាយើងមកប្រើប្រាស់តើសាលារដ្ឋាភិបាលភ្នំពេញគាត់សង្កេតសម្ដៅយកប្រើប្រាស់នៅច្បាប់ណាដើម្បីបកស្រាយថាច្បាប់ថាការធ្វើកោតកម្មហ្នឹងវាខុសច្បាប់អញ្ចឹងយើងត្រូវយកច្បាប់ស្តីពីការងារយើងត្រូវយកច្បាប់ស្តីពីសហជីពហើយនិងលក្ខន្តិកៈរបស់សហជីពហ្នឹងដែលមានចែងហើយនឹងចុះបញ្ជីនៅក្រសួងការងារហ្នឹងជាមូលដ្ឋានច្បាប់នៅក្នុងការបកស្រាយអញ្ចឹងខ្ញុំគិតថាអាជ្ញាធរគួរតែទៅអានទៅពិនិត្យមើលច្បាប់ហ្នឹងហើយសិក្សាឡើងវិញនៅគោលការណ៍ណែនាំរបស់ក្រសួងមហាផ្ទៃកន្លងមកចាយ៉ាងណាខ្ញុំអរគុណច្រើនលោកថារ៉ូដែលលោកបានចំណាយពេលមានតម្លៃចូលរួមផ្ដល់សម្ភាសឲ្យវិទ្យុអេស៊ីសេរីនៅរាត្រីនេះដែលជាថ្ងៃឆ្លងឆ្នាំចុងក្រោយឆ្នាំ2021ចូលឆ្នាំ2022ហើយសូមអរគុណនឹងជំរាបលាលោកថារ៉ូនឹងជូនពរសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចការងារកុំបីឃ្លៀកឃ្លាយឡើយចាសូមអរគុណនឹងជំរាបលាលោកត្រឹមប៉ុណ្ណេះសិនចា
បាទសូមជម្រាបលាអរគុណណាស់ចា៎ចាលោកនាងកញ្ញាជាទីមេត្រីចាតកតងទៅនឹងការរីករាលដាលនៃជំងឺ Covid-19 វិញក្រសួងសុខាភិបាលរកឃើញថាជំងឺ Covid-19 ចំនួន6ករណីថ្មីទៀតក្នុងនោះ4ករណីជាករណីនាំចូលនិងជាមេរោគបំផ្លែងខ្លួនថ្មី Omicron ចាចំពោះករណីស្លាប់វិញក្រសួងប្រកាសថាมันមានទេនៅក្នុងថ្ងៃដដែលនេះគឺត្រឹមព្រឹកថ្ងៃទី31ខែធ្នូនេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 ប្រមាណ 120,000 នាក់ក្នុងនោះមានអ្នកជាសះស្បើយប្រមាណជាង 110,000 នាក់និងអ្នកស្លាប់មានចំនួន3012នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី30ខែធ្នូម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាន100,000នាក់សម្រាប់ដូសទី1និង9លាន800,000នាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នេះប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់ចាលោកនាងកញ្ញាជាទីមេត្រីចាសម្រាប់លោកនាងដែលកំពុងតែតាមដានការផ្សាយរបស់យើងតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ចាប់ពីម៉ោង8កន្លះទៅលោកនាងនឹងមិនលឺការផ្សាយរបស់យើងទៀតទេប៉ុន្តែលោកអ្នកដែលកំពុងតែទស្សនាការផ្សាយរបស់យើងតាមបណ្ដាញសង្គម Facebook និង YouTube នោះសូមនៅបន្តជាមួយយើងបន្តិចទៀតចាហើយយើងនឹងមានកិច្ចពិភាក្សាមួយដែលជជែកអំពីការរំពឹងរបស់ក្រមតំណាងកសិករនិងអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅក្នុងឆ្នាំ2022ចាមុននឹងជជែកស្ដាប់កិច្ចពិភាក្សានេះខ្ញុំមានសេចក្តីរាយការណ៍មួយពីលោកសេចក្តីមដិតដែលនឹងជម្រាបជូនលោកលនាងអំពីក្រមកសិករនិងអ្នកប្រកបរបរក្រៅប្រព័ន្ធរំពឹងថានៅក្នុងឆ្នាំ2022ខាងមុខនេះរដ្ឋាភិបាលនឹងជួយដោះស្រាយបញ្ហាជីវភាពរបស់ពលរដ្ឋឱ្យបានប្រសើរជាងឆ្នាំចាស់ដើម្បីធានានូវការរស់នៅសមរម្យក្នុងស្ថានភាពលំបាកនេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថារដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយជួយស្ដារសេដ្ឋកិច្ចជាតិនិងជួយផ្ដល់ជំនួយសង្គមជាបន្តបន្ទាប់ហើយចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេចក្តីបណ្ឌិតឆ្នាំ2021កន្លងទៅប្រជាកសិករនិងអ្នកប្រកបរបរក្រៅប្រព័ន្ធមួយចំនួនត្អូញត្អែអំពីជីវភាពដោយពួកគាត់រអ៊ូរទាំថារដ្ឋាភិបាលមិនបានយកចិត្តទុកដាក់លើតម្លៃកសិផលចុះថោកតម្លៃទំនិញលើទីផ្សារឡើងថ្លៃខ្ពស់ធ្វើឲ្យពួកគាត់មិនអាចដោះស្រាយជីវភាពអំឡុងពេលមានវិបត្តិជំងឺ Covid-19 នេះឡើយពួកគាត់អំពាវនាវទៅដល់រដ្ឋាភិបាលឲ្យជួយអន្តរាគមន៍ដោះស្រាយសំណើទាំងនោះក្នុងឆ្នាំថ្មីខាងមុខដើម្បីលើកកម្ពស់ជីវភាពប្រជាពលរដ្ឋឲ្យប្រសើរឡើងតំណាងកសិករសហគមន៍សាមគ្គីរមៀហែកខេត្តស្វាយរៀងលោកស្រីខៀវសរុនថ្លែងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី31ខែធ្នូថាស្ថានភាពជីវភាពនិងការរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍របស់លោកស្រីបានធ្លាក់ចុះជាច្រើនឆ្នាំមកហើយដោយសារតែទិន្នផលកសិកម្មដូចជាស្រូវនិងបន្លែផ្លែឈើបានទទួលផលតិចតួចហើយតម្លៃលើទីផ្សារក៏ចុះថោកក៏ប៉ុន្តែជីកសិកម្មបែរជាឡើងថ្លៃទៅវិញលោកស្រីថាបញ្ហាអស់ទាំងនេះបានធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនត្រូវបង្ខំកូនកូនដែលមិនទាន់គ្រប់អាយុឲ្យចំណាក់ស្រុកធ្វើការងារទាំងប្រថុយប្រឋានដើម្បីដោះស្រាយជីវភាពនិងបំណុលតំណាងកសិកររូបនេះលើកឡើងទៀតថាលោកស្រីហាក់មិនឃើញអាជ្ញាធរពាក់ព័ន្ធយកចិត្តទុកដាក់និងចុះជួយអន្តរាគមន៍តាមសំណើរបស់ពួកគាត់នោះទេដូច្នេះឆ្នាំថ្មីខាងមុខនេះលោកស្រីរំពឹងថារដ្ឋាភិបាលនឹងរៀបចំគោលនយោបាយឆ្លើយតបឲ្យទាន់ពេលវេលាជូនដល់ប្រជាពលរដ្ឋឡងមកខ្ញុំតែងតែស្នើសុំឲ្យរដ្ឋាភិបាលគាត់ងាកមកមើលកសិករណាដែលគាត់ច្បាស់លាស់នឹងការងារកសិកម្មថាគាត់អាចធ្វើបានប៉ុន្តែគាត់ខ្វះបច្ចេកទេសអញ្ចឹងខ្ញុំចង់ឲ្យរដ្ឋាភិបាលហ្នឹងគាត់ងាកមកឡើងហ្នឹងហើយជួយបណ្ដុះបណ្ដាលពួកគាត់មិនថាឡើយគាត់អីនៅពេលដែលបណ្ដុះបណ្ដាលហើយតែគាត់ត្រូវការអីបន្តទៀតត្រូវការទីផ្សារដើម្បីលក់ផលិតផលដែលគាត់ធ្វើបានតែរដ្ឋាភិបាលគាត់បានគិតគូរទៅលើរឿងនឹងអត់ប៉ុន្តែវាអត់មានចម្លើយសម្រាប់ឲ្យពួកខ្ញុំវិញប៉ុន្តែខ្ញុំសង្ឃឹមខ្លួនឯងថាក្នុងឆ្នាំ2022ហ្នឹងរដ្ឋាភិបាលគាត់នឹងកលែងមកមើលអានឹងវិញចំណែកអាជីវករលក់ផ្លែឈើនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកអិនអាតវិញលោកសៀបរាប់ថាចាប់តាំងពីអាជ្ញាធរថៃបិទច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតដោយសារការរាតត្បាតនៃជំងឺ Covid-19 មកកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់របស់លោករស់នៅភាគច្រើនគឺយ៉ាប់យ៉ឺនយ៉ាងខ្លាំងហើយរាល់ថ្ងៃពួកគាត់ស្ទើរគ្មានលទ្ធភាពផ្គត់ផ្គង់ជីវភាពគ្រួសារទៀតផង
អាជីវកររូបនេះស្នើឲ្យរដ្ឋាភិបាលជួយពន្យារបើកច្រកព្រំដែនអន្តរជាតិនៅប្រទេសជិតខាងឲ្យបានឆាប់ដើម្បីឲ្យពួកគាត់អាចប្រកបមុខរបរនិងជួយសម្រួលដល់ជីវភាពរស់នៅរបស់ពួកគាត់ដែលកំពុងខ្វះខាតនេះយើងខាងនេះយើងនិយាយទៅ 80% ហ្នឹងគឺអ្នកដែលលក់ដូរនៅផ្សារថៃតែអ្នកលក់ដូរផ្សារថៃបានគឺចូលមកខ្មែរមកពុយប៉ែតហ្នឹងចាយវាច្រើនអញ្ចឹងយើងអ្នកលក់ដូរហ្នឹងវារៀងធូរដែរដល់តែពេលគ្នារស់អីមិនបានមកផ្សារថៃវិញអ្នកលក់ដូរខាងក្នុងនេះក៏វាជាត្បិតត្បៀតចូលឡើងចង់២ឆ្នាំវិញចាយអញ្ចឹងយើងនៅក្នុងវារស់អត់បានដែររីឯអ្នករត់ផាសអាប់នៅរាជធានីភ្នំពេញលោកសីសវណ្ណរាវីប្រាប់ថាឆ្នាំចាស់ឆ្នាំ2021នេះអ្នកប្រកបមុខរបរក្រៅប្រព័ន្ធដូចអ្នករត់ផាសអាប់រមាក់ម៉ូតូឌុបអ្នកធ្វើការតាមផ្ទះនិងអ្នកលក់ដូរជាដើមបានរងគ្រោះជាបន្តបន្ទាប់ដោយសារវិធានការទប់ស្កាត់ជំងឺ COVID-19 របស់រដ្ឋាភិបាលលោកស្រីបន្ថែមថាសប្ដាហ៍លោកស្រីរត់ផាសអាប់រោគភ្នៅទាំងយប់ទាំងថ្ងៃបានប្រាក់បន្តិចបន្តួចគ្រាន់តែម្ហូបអាហារហូបចុកហើយពេលខ្លះលោកស្រីសឹងគ្មានប្រាក់បង់ថ្លៃទឹកថ្លៃភ្លើងទៀតផងលោកស្រីយល់ថាតម្លៃប្រេងសាំងនិងហ្គាសកំពុងហក់ឡើងខ្លាំងគឺជាបន្ទុកកាន់តែធ្ងន់ធ្ងរសម្រាប់ប្រជាពលរដ្ឋប្រកបមុខរបរនេះដូច្នេះលោកស្រីស្នើដល់ស្ថាប័នពាក់ព័ន្ធឲ្យជួយអន្តរាគមន៍បញ្ចុះតម្លៃទំនិញលើទីផ្សារនិងតម្លៃប្រេងឥន្ធនៈតែនេះគេអុកយើងមែនតើម្ចាស់ផ្ទះក៏អុកយើងថ្លៃសាំងថ្លៃហូបអីក៏អុកយើងហើយយើងរត់លុយវាពិបាករត់លុយអត់បានអញ្ចឹងខ្ញុំមួយថ្ងៃមួយថ្ងៃខ្ញុំរត់ដល់យប់ទៅបងពេលខ្លះធ្លាក់ដល់2ដល់3ខ្ញុំរត់ដែរដឹកកូនទៅតាមទៅកូនដាក់គេងក្រោយខ្លះអត់ល្ងួយអត់បានរៀនតែមកវិញរុងផ្នែកទាំងម៉ែទាំងកូននៅធ្វើម៉េចពេលព្រលឹមឡើងដល់គ្នាគេងជ្រុលដល់ម៉ោង 8:09 ហើយហ្នឹងកូនវាកងទៅពេលកូនអត់វាកងដាក់គ្នាទៅរៀនងើបទៅដែរតន់គ្រូស្ដីឲ្យទៀតឆ្លើយតបនឹងរឿងនេះប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានលើកឡើងថាក្រោយពេលរីករាលដាលជំងឺ COVID-19 រដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយនិងប្រឹងប្រែងស្ដារសេដ្ឋកិច្ចនិងសង្គមឲ្យងើបឡើងវិញប៉ុន្តែវិធានការទាំងនោះមិនអាចតម្រូវតាមការចង់បានរបស់ប្រជាពលរដ្ឋបានភ្លាមៗនោះទេលោកបញ្ជាក់ថារដ្ឋាភិបាលគោរពតាមគោលការណ៍ទីផ្សារសេរីដូចនេះការត្អូញត្អែររបស់កសិករនិងអ្នកប្រកបរបរក្រៅប្រព័ន្ធលើតម្លៃកសិកម្មចុះថោកជីប្រេងសាំងនិងតម្លៃទំនិញនៅលើទីផ្សារឡើងថ្លៃពេលនេះលោកហាងថាវាហួសពីការទទួលខុសត្រូវរបស់រដ្ឋាភិបាលតជាកសិករដោយពាណិជ្ជករក្រៅប្រព័ន្ធនឹងត្រូវតែធ្វើការជិតស្និទ្ធជាមួយនឹងក្រសួងពាណិជ្ជកម្មឬក្រសួងឯកទេសដទៃទៀតដើម្បីជួយថាតើផលិតអីតើអេឆាំក្រោយនឹងអាចជួបនឹងហានិភ័យទៅលើកសិផលអីខ្លះអានឹងត្រូវតែធ្វើជារបៀបទៅវិជាសាស្ត្រតែបាត់អីយើងនាំគ្នាគោរពនៅគេតម្លៃប្រកួតប្រកែងទីផ្សារគឺយើងមិនស្ថិតនៅក្នុងសង្គមអេកូមូនីសនោះទេឬក៏សង្គមយុវនោះទេទោះយ៉ាងណាប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីអ៊ូទេផូលីនថ្លែងថាស្ថានភាពពលរដ្ឋក្នុងវិស័យការងារកសិកម្មនិងវិស័យផ្សេងៗទៀតក្នុងឆ្នាំ2021បានរងគ្រោះខ្លាំងដែលគួរឲ្យព្រួយបារម្ភដោយសារបាត់បង់ការងារពុំមានកិច្ចគាំពារសង្គមនិងការរំលោភសិទ្ធិមនុស្សជាដើមអ្នកស្រីទទួលដល់រដ្ឋាភិបាលឲ្យរកមធ្យោបាយឆ្លើយតបតាមសំណើរបស់ប្រជាពលរដ្ឋឲ្យមានប្រសិទ្ធភាពដើម្បីធានានូវជីវភាពរស់នៅសមរម្យសម្រាប់ពួកគាត់ចឹងបើសិនជាយើងមើលឃើញថារបបទីផ្សារសេរីនេះវាប៉ះពាល់ទៅដល់វណ្ណៈកម្មករប៉ះពាល់ទៅដល់អ្នកធ្វើការប៉ះពាល់ទៅដល់ប្រជាពលរដ្ឋសាមញ្ញទូទៅដូច្នេះរដ្ឋត្រូវតែមើលទៅលើវិធានការកន្លែងណាដែលរដ្ឋត្រូវតែធ្វើការកែសម្រួលហើយអាចធ្វើការអន្តរាគមន៍ក្នុងនាមជារដ្ឋជាអាណាព្យាបាលក្នុងការគាំពៀមកប្រជាពលរដ្ឋរបស់ខ្លួនដើម្បីចូលមកជឿជ្រែកចូលមកគ្រប់គ្រងបញ្ជាក់នៅហានិភ័យឬក៏យើងអាចនិយាយបានថាផលប៉ះពាល់នៅក្នុងសេដ្ឋកិច្ចធ្ងន់ធ្ងរប្រជាកសិករនិងអ្នកប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធស្នើយ៉ាងទទូចដល់រដ្ឋាភិបាលឲ្យរៀបចំគោលនយោបាយជួយស្ដារមុខរបរនិងអាជីវកម្មពួកគាត់ឲ្យប្រសើរឡើងវិញតាមរយៈការផ្ដល់សេវាគាំពារសង្គមធានានៅតម្លៃកសិកម្មបញ្ចុះតម្លៃថ្នាំនិងជីកសិកម្មព្រមទាំងប្រេងសាំងជាចាំបាច់ពួកគាត់ព្រួយបារម្ភថាបើបញ្ហាអស់ទាំងនេះមិនត្រូវបានរដ្ឋាភិបាលដោះស្រាយនោះទេពលរដ្ឋនឹងរងទុក្ខលំបាកបន្ថែមទៀតដូចជាភាពអត់ឃ្លានពលកម្មកុមារចំណាក់ស្រុកនិងការរំលោភបំពានសិទ្ធិជាដើមខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន